ខ្ញុំបាទសូមជំរាបសួរលោកមេធាវីសេងសង្ហេងម្ដងទៀតបាទបាទបាទជំរាបសួរបាទបាទសូមអរគុណលោកមេធាវីសេងសង្ហេងដែលបានអនុញ្ញាតផ្ដល់បទសម្ភាសន៍តាមទូរស័ព្ទដល់វិទ្យុវិយោនៅក្នុងនីតិស្វែងយល់ពីច្បាប់បាទលោកមេធាវីតកតងជាមួយនឹងប្រធានបទសិទ្ធិខាងរូបភាពនៃបុគ្គលបាទជាសំណួរតែម្ដងបាទចង់ឲ្យលោកមេធាវីឲ្យនិយមន័យថាតើអ្វីទៅជាសិទ្ធិខាងរូបភាពនៃបុគ្គលបាទសូមអញ្ជើញបាទលោកមេធាវីបាទបាទអរគុណចំពោះសំណួរនេះហើយក៏សូមស្វាគមន៍លោកអ្នកស្ដាប់សម្រាប់វិទ្យុវិយោផងដែរបាទនៅក្នុងសំណួរសំខាន់ទួនេះគឺអ្វីទៅដែលជាសិទ្ធិខាងរូបភាពនៃបុគ្គលបាទអញ្ចឹងយើងមើលបើសិនយើងបាននៃរូបភាពនៃបុគ្គលបើសិនសម្ដៅទៅលើមួយគឺទៀតថារូបភាពរបស់បុគ្គលណាម្នាក់បាទអញ្ចឹងគឺនៅក្នុងនេះគឺបញ្ជាក់យ៉ាងច្បាស់វាមាននៅក្នុងបើសិនជាក្នុងក្រមរដ្ឋប្រវេណីដែលបានចែងអំពីសិទ្ធិរបស់បុគ្គលបានន័យថាតាមមាត្រា10នៃក្រមរដ្ឋប្រវេណីដែលយើងបានតាមមាត្រា10នេះគឺឲ្យនិយមន័យអំពីបាននៃសិទ្ធិបុគ្គលក្នុងនេះអត្តន័យនៃសិទ្ធិបុគ្គលបាននៃសិទ្ធិបុគ្គលសំដៅលើសិទ្ធិដែលមានអត្តន័យពាក់ព័ន្ធទៅនឹងជីវិតរូបកាយសុខភាពសេរីភាពមានបានកិត្តិយសភាពឯកជននិងសិទ្ធិផ្សេងទៀតដែលជាប្រយោជន៍ពាក់ព័ន្ធទៅនឹងលក្ខណៈបុគ្គលបានបើមិនយីយើងនៅក្នុងនេះគឺយើងបើយើងទៅលេខមើលមកទាំងអស់ទៅគឺសិទ្ធិរបស់បុគ្គលមួយមួយមានច្រើនណាបានតែប៉ុន្តែយើងមើលទៅសិទ្ធិនៅក្នុងចំណុចនេះគឺសិទ្ធិខាងរូបភាពបានសិទ្ធិខាងរូបភាពបើសិទ្ធិខាងរូបភាពគឺចែងនៅក្នុងមាត្រាពាក់ព័ន្ធនឹងមាត្រា2នៅក្នុងក្រមព្រមតាន់នៃវិជ្ជាកម្មជាយើងបានអោនយមន័យថាគឺមេតា302នេះគឺបកប៉ះផ្អល់ដល់សិទ្ធិខារុភិតនៃបកលបាទអំពើថតរូបនៃបកលនៅកន្លែងឯកជនដោយគ្មានការព្រមព្រៀងពីបកលនោះទេបាទត្រូវបានជាទោសដាក់ពន្ធនាគារអញ្ចឹងទៅបាទអញ្ចឹងគឺបានន័យថានៅកន្លែងឯកជនហើយគេមិនអោយថតរូបគឺគាត់គាត់នៅតែថតអញ្ចឹងបានន័យថាជាសិទ្ធិឯកជនរបស់គេគាត់ទៅបំពេញហ្នឹងហើយបាទអញ្ចឹងតកតងនៅសិទ្ធិខាងរូបភាពគឺអត្តន័យគឺបាទនេះឯងបាទបាទបាទលោកមេធាវីតកតងជាមួយនឹងការបំពេញទៅលើខាងរូបភាពរបស់បុគ្គលណាម្នាក់ហ្នឹងលោកមេធាវីអាចជួយបញ្ជាក់បានទេថាតើចំពោះអ្នកដែលរំលោភទៅលើសិទ្ធិខាងរូបភាពនៃបុគ្គលហ្នឹងមានទោសកម្រិតណាដែរបាទនៅក្នុងនេះគឺមានទោសបាទបាត់យើងចែងនៅក្នុងមាត្រាដដែលដូចខ្ញុំនេះហ្នឹងគឺបានអានរួចហើយមិញគឺតកតងទៅនឹងបានន័យថាតកតងនឹងរូបភាពនេះបុគ្គលឯកជនហ្នឹងបាទគឺបើសិនជាយើងនៅតែបំពេញទៅលើសិទ្ធិឯកជនរបស់គេគឺបានន័យថាត្រូវផ្ដំទៀតទៅពី1ខែទៅដល់1ឆ្នាំបាទអញ្ចឹងគឺមានលក្ខខណ្ឌរបស់គេនៅក្នុងលក្ខខណ្ឌបានន័យថាក្នុងលក្ខខណ្ឌនៃការថតរូបហ្នឹងតើវាប្រឆាំងទៅនឹងលក្ខខណ្ឌហ្នឹងអត់បាទបើសិនជាមិនប្រឆាំងទេយើងថតទៅមិនអីធម្មតាបានន័យថាឥឡូវឧទាហរណ៍ថាខ្ញុំថតរូបនៅក្នុងពេលញ៉ាំអីទាំងអស់គ្នាបាទថាក្នុងពិធីការមួយចុះចឹងគេថតរូបខ្ញុំហើយបានន័យថតទាំងអស់គ្នាហ្នឹងមានរូបបុគ្គលម្នាក់អញ្ចឹងនៅពេលដែលខ្ញុំចង់ថាឥឡូវគេប្រហោះទៅតាមបណ្ដាញសង្គមហ្នឹងទៅក៏ជាធម្មតាទៅទៅអត់មានពាក់ព័ន្ធអត់មានអីទេបាទក៏ប៉ុន្តែបើមានបញ្ហាវិញឥឡូវឧទាហរណ៍ថាខ្ញុំឲ្យគាត់ថាខ្ញុំអត់ស្រឡាញ់រូបនោះទេបាទអត់ឡៃរូបនងអញ្ចឹងខ្ញុំឲ្យគាត់បានអ្នកគាត់លុបចេញអញ្ចឹងបើសិនគេគាត់មិនលុបទេគឺទៅជាកំហុសរបស់គាត់បានបានន័យថាខ្ញុំប្រាប់ឲ្យគាត់លុបហើយអានេះគឺមានលក្ខណ្ឌពិសេសបាទបាទបើសិទ្ធិខាងរូបភាពបែបហ្នឹងបាទបាទលោកមេធាវីអញ្ចឹងមានន័យថារាល់ពេលដែលយើងចង់ថតរូបនៅណាម្នាក់ហ្នឹងគឺដាច់ខាតត្រូវតែមានការព្រមព្រៀងពីសមីខ្លួនជាមុនសិនឬក៏យ៉ាងណាដែរបាទមិនទេតើតើនឹងការព្រមព្រៀងបើសិនជាឧទាហរណ៍ថាការព្រមព្រៀងអញ្ចឹងគឺមិនទេបាទមិនបាច់តាមដល់ការព្រមព្រៀងទេឥឡូវឧទាហរណ៍ខ្ញុំបានលើកឡើងខាងដើមហើយបាទថាឥឡូវឧទាហរណ៍ថាខ្ញុំទៅមាត់ទន្លេឬខ្ញុំទៅមុខវាំងអញ្ចឹងខ្ញុំថតរូបខ្លួនឯងឲ្យជាងថតទៅថតមកពោះមកអញ្ចឹងខ្ញុំខាងក្រោយហ្នឹងគឺវាមានជាប់នៅរូបភាពអីមួយបាទអញ្ចឹងខ្ញុំបានរូបហ្នឹងមកខ្ញុំទៅបោះឬក៏យកទៅផ្សព្វផ្សាយអីមកផ្សព្វផ្សាយមួយទី3អញ្ចឹងទៅខ្ញុំប្រាប់តែអ្នកខាងក្រោយខ្ញុំដែលគេឃើញរូបរបស់គេដែរនោះបាទគេបានន័យថាគេមកប្រាប់ខ្ញុំបានន័យថា
ពេលដែលគេដឹងពីឃើញរូបបែបហ្នឹងគេមកប្រាប់ខ្ញុំគឺមកជួយដំណឹងឲ្យខ្ញុំបាទគឺឲ្យខ្ញុំដករូបការបង្ហោះហ្នឹងចេញទៅបាទអញ្ចឹងបើសិនជាដកឲ្យខ្ញុំឲ្យដករូបចេញខ្ញុំត្រូវតែដកបាទមិនអាចជំទាស់បានទេតែបើសិនជាខ្ញុំគេប្រាប់រូបបាទគេប្រាប់មកថាឲ្យដករូបហ្នឹងចេញពីព្រោះរូបហ្នឹងរូបគេមិនស្អាតទេឬក៏គេមិនចង់ឃើញរូបហ្នឹងអញ្ចឹងខ្ញុំនៅតែជំនះបាទនេះថានៅតែជំនះទៅដល់ដាក់រូបនឹងដដែលនោះខ្ញុំមានកំហុសនៅក្នុងមេត្រា302នៃក្រមព្រហ្មទណ្ឌនោះឯងបាទគឺបាននេះប៉ះពាល់នឹងសិទ្ធិខាងរូបភាពបាទបាទលោកមេធាវីបានលើកឡើងច្រើនចំពោះការថតរូបជាសាធារណៈក្តីក៏ដូចជាឧទាហរណ៍លោកមេធាវីបានបញ្យលយ៉ាងក្បោះក្បាយចោះដល់ឡាយចំពោះការថតឬការចោះផ្សាយរូបថតរបស់បុគ្គលណាមួយតាមរយៈប្រព័ន្ធផ្សព្វផ្សាយនេះដោយគ្មានការអនុញ្ញាតពីបុគ្គលនោះតើវាជាការប៉ះពាល់ទៅដល់សិទ្ធិខាងរូបភាពដែរឬទេបាទក្នុងចំណុចនេះបើសិនជាយើងក្រឡេកមើលទៅតាមសារព័ត៌មានឬក៏តាមបណ្ដាញសង្គមផ្សេងៗគឺបើសិនជាយើងរឹតត្បិតសំបីតែយើងអ្នកឧទាហរណ៍យើងថតនៅខាងក្រោយហ្នឹងយើងថតហើយយើងនៅទីសាធារណៈហ្នឹងឬក៏ក្រៅឯកជនយើងថតហើយយើងទៅសួរអ្នកគ្រប់គ្នាហ្នឹងវាហាក់ដូចជាមិនប្រសើរទេសម្រាប់ប្រព័ន្ធព័ត៌មានវិទ្យាក៏ដូចជាការជឿនលឿនបាទក៏ប៉ុន្តែនៅក្នុងមានអ្នកខណ្ឌមកគេបាទប្រសិនបើគាត់ឃើញរូបហើយគាត់បានដឹងហើយហើយគាត់មិនបានជួលដំណឹងឬក៏មិនបានជំទាស់ទៅនឹងការបង្ហោះគឺការផ្សព្វផ្សាយរូបភាពនោះទេបានន័យថាក៏គេសន្មតតាមផ្លូវច្បាប់ថាគាត់បានព្រមព្រៀងឲ្យគេបង្ហោះហើយបានឲ្យគេបង្ហោះឬឲ្យគេធ្វើអីគ្រប់បែបយ៉ាងនៅលើរូបនោះបានអញ្ចឹងនៅក្នុងលក្ខខណ្ឌនេះគឺជាលក្ខខណ្ឌដែលបានដឹងហើយបានឃើញហើយគាត់មិនជំទាស់ទៅនឹងរូបភាពរបស់គាត់នឹងទេអញ្ចឹងនោះហើយគឺជាការព្រមព្រៀងគឺមកការព្រមព្រៀងគាត់ថតនៅកន្លែងណាគាត់ចុះផ្សាយឬក៏គាត់ធ្វើយ៉ាងនេះទៅលើរូបភាពហ្នឹងក៏គាត់មានបញ្ហាដែរពីព្រោះគាត់គេសន្មតច្បាប់សន្មតថាគាត់នឹងបានព្រមព្រៀងឲ្យគេក្នុងការបង្ហោះរូបនោះរួចហើយបានបាទលោកទ្វីដោយសារតែចិត្តអស់ពេលហើយបាទខ្ញុំបាទសូមចោទជាសំណួរចុងក្រោយតែម្ដងបាទជាដំណោះស្រាយវិញបាទដើម្បីកុំឲ្យមានការប៉ះពាល់ឬក៏រំលោភទៅលើសិទ្ធិរូបភាពនៃបុគ្គលហ្នឹងការតើអ្នកដែលថតរូបហ្នឹងតើត្រូវជៀសវាងទៅលើចំណុចណាខ្លះដែរបាទបាទនេះគឺជាកលលៃចាំបាច់សម្រាប់អ្នកដែលចូលចិត្តថតឬក៏អ្នកដែលចូលចិត្តបង្ហោះនៅរូបភាពផ្សេងៗតែវាដូចជាថាយើងមើលតកតងនឹងសិលធម៌តកតងនឹងសិលធម៌តកតងនឹងសេចក្តីថ្លៃថ្នូររបស់បុគ្គលគឺគេត្រូវបានច្បាប់ការពារបាទដូច្នេះហើយប្រសិនបើយើងការពារកុំឲ្យមានរឿងប៉ះពាល់ឬក៏ប៉ះពាល់ទៅលើសិទ្ធិបុគ្គលនៃរូបភាពនឹងផ្សេងផ្សេងគឺយើងត្រូវការពារដោយសារតែមូលហេតុទី1នៅពេលដែលការដែលយើងថតរូបនោះគឺយើងថតយកតែក្នុងករណីដែលរូបនោះមានអត្ថន័យល្អបាទតែបើសិនចែកដងដល់ប្រការណាមួយគាត់បានថតហើយមិនគាត់បានទទួលរូបនោះដែលជារូបភាពមិនល្អណាមួយឧទាហរណ៍មានប្រកម្មភាពឧទាហរណ៍ថាបាត់ភ្នែកមីហៀងបាត់ភ្នែកមីហៀងឬក៏រូបភាពណាពាក្យថាមិនល្អគាត់នឹងថាម្ចាស់ខ្លួនគាត់នឹងយល់ថារូបភាពរបស់គាត់ដែលនៅក្នុងការផ្សាយនោះគឺមិនល្អសម្រាប់គាត់អញ្ចឹងគឺគាត់ជួលដំណឹងទៅអ្នកដែលបានផ្សព្វផ្សាយនោះគឺលុបចោលវិញទៅបាទអញ្ចឹងគឺបានន័យថានេះគឺជាដំណោះស្រាយល្អបំផុតវាតែងតែមានហើយខ្ញុំក្នុងសង្គមក៏ដូចជានៅក្នុងតាមបណ្ដាញសាធារណៈមានឬក៏រូបភាពផ្សេងៗទៀតហ្នឹងក៏តែងតែមានតែឲ្យគាត់ដឹងថាថានេះមិនល្អទេសម្រាប់គាត់បាទអញ្ចឹងគាត់អាចលុបចោលទៅវាចាប់រឿងដើម្បីមិនអាចទទួលខុសត្រូវនៅក្នុងបទល្មើសព្រហ្មទណ្ឌដែលនិយាយសិទ្ធិខាងរូបភាពនោះខ្លួនឯងតែប្រសិនបើគាត់បានប្រហោះហើយគាត់នៅតែជំនះគាត់នៅតែប្រហោះតើទៀតឬក៏គាត់នៅតែដោះផ្សាយតទៀតឬក៏គាត់នៅផ្សព្វផ្សាយតទៀតនោះនឹងគាត់នឹងជាប់បទព្រហ្មទណ្ឌដែលមានចែងនៅក្នុងមាត្រា302គឺបទប៉ះពាល់ខាងសិទ្ធិរូបភាពនៃបុគ្គលនោះឯងបាទខ្ញុំបាទសូមអរគុណលោកមេធាវីសេងសង្ហេងដែលបានចំណាយពេលផ្ដល់បទសម្ភាសដល់វិទ្យុវិយោនៅក្នុងនីតិស្វែងយល់ពីច្បាប់ខ្ញុំបាទសូមជម្រាបជូនថាលោកមេធាវីសេងសង្ហេងជាសមាជិកគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាសូមអរគុណសូមជម្រាបលាលោកមេធាវីបាទបាទអរគុណនិយាយទៀតបាទ